របៀបធ្វើបុកសណ្តែកជាញ៉ាំជាមួយនឹងសាច់អាំងគឺឆ្ងាញ់ខ្លាំងមែនទែនបងប្អូនជាពិសេសបុកសណ្តែកនេះគឺញុំខានញ៉ាំយូរហើយហើយធ្វើញ៉ាំម្ដងនេះគឺថាបាយអោបពីឆ្នាំងហ្មងទាំងប дый ញុំអីគឺគាត់ចុចចិត្តខ្លាំងមែនទែនហើយបុកសណ្តែកនេះគឺយើងធ្វើងាយៗទេបងប្អូនយើងអត់មានប្រើប្រហុកឬមួយក៏កពីអីទេនិយាយរួមទៅគឺរសជាតិឆ្ងាញ់តែម្ដងចាជាដបងនោះគឺយើងត្រូវការសណ្តែកចាទៅសណ្តែកបងប្អូនយកសណ្តែកគួរក៏បានដែរបើបងប្អូននៅស្រុកក្រៅអត់មានសណ្តែក គាត់តែប្រាសដែកដូចខ្ញុំក៏បានដែរយើងលាងទឹកឲ្យស្អាតទៅយើងហាន់ជីកងកងប៉ិនប៉ិននឹងមកណាចាបន្តមកទៀតគឺយើងចាប់ដាក់បុកខ្ទឹមណាចាខ្ទឹមនេះគឺខ្ញុំដាក់តែពីរក្ពឹសទេពួកឯងអត់ចង់ឲ្យហាងខ្ទឹមណាបន្តមកគឺខ្ញុំដាក់ស្កលសតតិចបិចេងតិចហែបើសិនជាបងប្អូនមានម្ទេសណាបងប្អូនដាក់ម្ទេសមកប៉ុន្តែថ្ងៃនេះខ្ញុំអស់ម្ទេសតែលេងបងប្អូនប៉ុន្តែចេះហេងហើយនៅសាល់ម្ទេសជ្រក់ចឹងទៅថ្ងៃនេះគឺខ្ញុំបុកស្ដែកនឹងប្រើម្ទេសជ្រក់ណា ចាសបន្ទាប់មកនេះគឺខ្ញុំដាក់បាគាក្រែមចូលហើយបាគាក្រែមដែលខ្ញុំយកមកបកស្តាយនេះគឺខ្ញុំប្រើប្រភេទទូចទូចបែបនេះគឺឆ្ងាញ់ហើយងាយស្រួលចាសញ៉ាំទៅវាអត់សូវបបាក់ចាសចាសខ្ញុំខ្ញុំខ្ញុំបាគានឹងឲ្យចូលជិះគ្នាតិចតើបន្ទាប់មកគឺខ្ញុំដាក់ម្ទេសជ្រក់របស់ខ្ញុំនឹងដាក់ពី300ប្រាក់បាយតែដើម្បីហិលណា ចាបើសិនជាបងប្អូនមានម្ទេសជ្រក់ដូចខ្ញុំបងប្អូនអាចដាក់ម្ទេសជ្រក់ដូចខ្ញុំក៏បានដែររសជាតិតែគឺឆ្ងាញ់ប្រែប្រយ៉ាងបន្ទាប់មកយើងញុំញុំគ្រឿងរបស់យើងឲ្យចូលជាតិគ្នាទៅបន្ទាប់ពីញុំញុំចូលជាតិគ្នាហើយគឺយើងដាក់កុជស្មាចាហើយកុជស្មានឹងគឺខ្ញុំដាក់រៀងច្រើនបន្តិចដែរដោយសារតែខ្ញុំចង់បានរសជាតិរៀងមុតហ៎ចាគឺមកផ្លែធំហ្មងបងប្អូនបើថាបងប្អូនកុជស្មាទុយទុយឲ្យដាក់ពីពីផ្លែទៅនិយាយរួមទៅអាស័យលើចំណុចចិត្តទេបងប្អូនភ្លក់ ណៃចាហើយយើងភ្លុកមើលទៅមលមឆ្ងាញ់ហើយគឺយើងដាក់ស្ដាយយើងចូលចានៅពេលដែលយើងដាក់ស្ដាយចូលនោះគឺយើងអត់បុកឲ្យខ្ទេចស្ដាយចាណ៎បងប្អូនយើងគ្រាន់តែញុំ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 តិចតិចទេ ចាំបើយើងបុកឲ្យមាត់ស្តダイគឺអត់ឆ្ងាញ់ទេហ្នឹងហើយយើងញុំញុំវាតិចតិចឲ្យវាចូលជាតិប៉ុណ្ណឹងមកគឺបានហើយហើយបុកស្តダイញុំថ្ងៃនេះគឺញុំញាំជាមួយនឹងស្លាຫມອນអាំងបងប្អូនអើយឆ្ងាញ់មែនតែនខាន់ញ៉ាំយូរហើយនិយាយរំទៅអឺខ្ញុំចង់បកចែកប្រាប់បងប្អូនតិចណាវិធីធ្វើបុកស្តダイនេះគឺយើងមានវិធីធ្វើច្រើនយ៉ាងណា អ្នកខ្លះគឺគាត់បុកដាក់ត្រីដាក់ត្រីឆាឬមួយក៏កុបិប្រហុកអីចឹងទៅនិយាយរំទៅវិធីធ្វើគឺខុសគ្នាតិចតូចតិចតូចហ្នឹងឯងអាស្រ័យលើយើងចង់ញ៉ាំរបៀបណាអញ្ចឹងហ៎ហើយខ្ញុំថ្ងៃនេះគឺខ្ញុំចង់ញ៉ាំវិធីនេះចាឆ្ងាញ់ផ្លែកចាយើងញុំញុំឲ្យចូលចិត្តគ្នាប៉ុណ្ណឹងទៅយើងផ្លក់មួយរំមងឆ្ងាញ់ទៅគឺហាយហើយឥឡូវហ្នឹងបុកឆ្ដាយរបស់ខ្ញុំគឺហាយហើយតំណងឯងបងប្អូន ខ្ញុំគិតថាចា៎អត់មានម្ដេចសង្ស័យអត់តំណងតដឹងទៅចេញមកជារូបជារឿងទៅមានអីឡើងតំណងហើយឡើងឆ្ងាញ់ចា៎អញ្ចឹងចំពោះវិធីធ្វើបុកស្នៃរបស់ខ្ញុំនឹងគឺបានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនដែលបានតាមដានទស្សនាចាំជួបនឹងខ្ញុំនៅវីដេអូក្រោយជម្រាបលា